ខ្ញុំបកណាសូមមកសក្ការៈក្រថ្វាយគុំអតិជគុណព្រះសង្ឃព្រះថេរានុថេរៈគ្រប់អង្គសូមគោរពនិងជម្រាបសួរដល់បងប្អូនប្រិយមិត្តទេសនិកជនទាំងអស់ជាទីគោរពនិងស្រឡាញ់មកថ្ងៃនេះខ្ញុំបាទបង្ហាញនៅផ្ទាំងចម្លាក់ស្ថានសួគ៌ហើយនិងស្ថានរុបាទថែនៅជញ្ជាំងនៃប្រាសាទអង្គវត្តបាទថែខាងត្បូងជាងខាងកើតហើយថែនេះដែរគឺមានប្រវែងប្រមាណជា66ម៉ែត្រដែលនិយាយអំពីឋានសុហើយនិងឋានរុបាទហើយឋានសុគឺមានដល់ទៅ2ជាន់បាទស្ថិតនៅផ្នែកខាងលើហើយយើងមិនឃើញមានអធិប្បាយអ្វីទេអំពីឋានសុនេះឯឋានរុនៅខាងក្រោមវិញបាទហើយមានការបញ្ជាក់បាទខ្លះខ្លះអំពីចម្លាក់នៅឋានរុនឹងគឺមានរហូតដល់ទៅ32ជាន់បាទបងប្អូនបាទហើយឋានមួយលំគឺសត្វតែមានឈ្មោះគេបាទមានឈ្មោះនៃឋានរុបាទហើយមិនតែប៉ុណ្ណោះនឹងក៏មានចារបញ្ជាក់បាទអ្នកដែលធ្លាក់ទៅឋាននីមួយនីមួយនឹងគឺថាមានធ្វើបាបកម្មបងប្អូនផ្សេងផ្សេងនឹងកាលពីជាតិមុននឹងបាទដូចជាអ្នកខ្លាទៅលួចដុតផ្ទះគេដុតប្រៃឈើឬក៏ដាក់ឋានំបំពុលគេបាទហើយអ្នកខ្លាដូចថាអាកັບឈើដែលមិនក្បីកាប់គឺឈើដែលនៅទេវឋានឬក៏បន្ទោបងបាទជួអាចជួនោមគឺនៅទីទេវឋានបាទបងប្អូនអ្នកខ្លះទៅក៏សម្លាប់គេសម្លាប់ឯងអញ្ចឹងទៅអាបាបកម្មតែយើងសន្សំកាលពីនៅរស់ហ្នឹងវាទាញឲ្យធ្លាក់ទៅរូបបាទហើយកន្លែងនេះគឺហើយយមរាជបាទយមរាជគឺស្ដេចដែលគ្រប់គ្រងនៅឋានរុនឹងស្ដេចនៃសក្តិស្លាប់បាទមានឈ្មោះកណ្ដាព្រះយមៈយមៈហ្នឹងគឺស្ដេចយមរាជបាទឯយមភុបាលគឺអ្នកដែលរក្សាបាទនៅឋានរុហ្នឹងគេហៅយមភុបាលបាទហើយយមរាជគឺស្ដេចនៃយមភុបាលអញ្ចឹងណាបងប្អូនបងថ្ងៃមុនដូចជាមានបងប្អូនយើងម្នាក់គាត់សួរខ្ញុំពីយមរាជហើយនិងយមបាលខុសគ្នាបែបណាអានេះវាយើងសិក្សាទៅតាមពាក្យគឺវាខុសគ្នាបាទយមរាជគឺជាស្ដេចនៃសេចក្តីស្លាប់ដែលគ្រប់គ្រងនៅឋានរុទាំងមូលហើយយមបាលនេះគឺអ្នករក្សាបាទអ្នករក្សានៅពួកនេរិយកោគឺពួកសត្វនរុដែលធ្លាក់ទៅឋានរុហ្នឹងអ្នកដែលត្រូវដាក់ទោះទុនទុនកម្មអីផ្សេងទៅពពួកសត្វនរុអញ្ចឹងណាបងប្អូនបាទអញ្ចឹងតកតងទៅនឹងឋានសួគ៌ឋាននរុនេះបងប្អូនធ្លាប់ទៅលើនៅក្នុងពុទ្ធសាសនាបាទពុទ្ធសាសនាតែងតែនិយាយប្រសងទេសនានិយាយពីឋានសួគ៌ឋាននរុអញ្ចឹងណាបងប្អូនតែពេលនេះចម្លាក់នៅប្រាសាទអង្គរវត្តគឺជាប្រាសាទសាសនាហិណ្ឌូជាប្រាសាទអាទិទេពព្រះវិស្ណុអញ្ចឹងយើងធ្លាប់តែឃើញគំនូរបាទគូរនៅតាមព្រះវិហារពុទ្ធសាសនាដែលនិយាយអំពីឋានសួគ៌ឋានរុឋានប្រែតអីចឹងណាបងប្អូនតែពេលនេះគឺចម្លាក់ជាប់នៅជញ្ជាំងប្រាសាទអង្គរវត្តហ្នឹងជាសាសនាហិណ្ឌូក៏និយាយអំពីឋានសួគ៌និងឋាននរកដូចគ្នាដែរបាទបងប្អូនឋានសួគ៌មាន2ជាន់បាទហើយយើងឃើញការឆ្លាក់របស់ជាងបាទអំពីឋានសួគ៌ជីវិតបាទផ្លូវទៅកាន់ឋានសួគ៌ហើយនឹងជីវិតនៅឋាននរកហ្នឹងគឺដូចបងប្អូនឃើញនៅក្នុងរូបភាពបាទវីដេអូនេះស្រាប់បាទជីវិតឋានសួគ៌នឹងគឺសបោសបាយតែមើលទៅមានអ្នកហែហោមអមដំណើរមានអ្នកសែងមានអ្នកអីចឹងទៅអញ្ចឹងណាបងប្អូន
នៅឋានរੂកហ្នឹងគឺពោពេញទៅដោយហៅហង្សាទុនកម្មទរណកម្មផ្សេងផ្សេងទៅតាមកម្មដែលយើងបានធ្វើដែលយើងបានប្រព្រឹត្តបាទដូចនៅក្នុងពុទ្ធសាសនាដែរគឺគេថាជឿទៅលើកម្មលើផលអ្នកដែលធ្វើកម្មណាគឺបានផលបាទធ្វើបើបែបខ្លះគឺបានផលបែបនឹងហើយដូចព្រះពុទ្ធក៏ព្រះអង្គធំត្រាស់សម្ដែងអំពីកម្លាំងនៃកម្មតែកម្លាំងអវ័យស្មើដោយកម្មមិនមានឡើយណាកម្មវាទាញយើងគ្រប់បែបយ៉ាងអញ្ចឹងយើងធ្វើបុណ្យធ្វើទានអីមិនបាច់ចាំប្រាថ្នាអីទេគឺអំពើកម្មដែលយើងធ្វើហ្នឹងគឺវានាំយើងទៅគ្រប់ទីកន្លែងតែយើងប្រព្រឹត្តថាណដ្ឋិកម្មងសម្ងបេម៉ងណាបងប្អូនថាកម្លាំងអវ័យស្មើដោយកម្មមិនមានឡើយបាទកម្មបែបណាគឺវាសនាយើងទៅបែបហ្នឹងការប្រព្រឹត្តរបស់យើងអញ្ចឹងណាបងប្អូនអញ្ចឹងពុទ្ធសាសនាក៏និយាយអំពីឋានសួគ៌ឋានរੂកហើយព្រហ្មញ្ញសាសនាក៏មាននិយាយអំពីឋានសួគ៌ឋានរੂកដូចគ្នាអញ្ចឹងអាចសាសនាដទៃទៀតដូចជាបងប្អូនខាងមូស្លីមហ្នឹងក៏ប្រហែលជាមាននិយាយអំពីឋានសួគ៌និងឋានរੂកដូចគ្នាដែរបងប្អូនខាងគ្រីស្ទៀនហ្នឹងក៏ប្រហែលជាមានដែរអញ្ចឹងណាអញ្ចឹងបងប្អូនខាងគ្រីស្ទៀនបងប្អូនខាងមូស្លីមអីបើសិនជាគាត់បាទស្ដាប់ហើយបងអាចជួយឆ្លើយបានបាទទាំងនេះគឺសត្វនរោបាទធរណកម្មសាហាវបងប្អូនអ្នកដោតចមោះដោតលកជាបាទអូសដូចគោអញ្ចឹងបងប្អូនអ្នកតាក់កតាក់អីបាទដោយសារតែការប្រព្រឹត្តនៅបាបកម្មការដែលនៅរស់អញ្ចឹងណាបងប្អូនមើលហើយរូបរាងកាយថាដូចជាមិនមានម្ហូបមិនមានអាហារអីហូបចុកទេគឺនៅពួកនេរិយកោពួកសត្វរក់សត្វប្រែហ្នឹងគឺឆ្អឹងយានីលកេងលកាងបាទមិនស្អាតបាតដូចអ្នកនៅឋានសួគ៌ទេឋានមនុស្សទេបាទបងប្អូនមើលរូបរាងស្គមស្គាំងបាទរីងរៃដូចជាមិនមានអ្វីបរិភោគបាទធ្វើទុកទរណកម្មពីក្រមនៃរយៈបាលហ្នឹងបាទឬគេហៅថាពុយជុំពុបាលហ្នឹងក៏ដែរជាអ្នករក្សានៅបាទឋាននរៈហ្នឹងបាទត្រូវទទួលទុកទោសទរណកម្មផ្សេងផ្សេងបាទទៅតាមកម្មដែលខ្លួនធ្វើខ្លះក៏កាត់កកាត់ដាតបោះចូលផ្ទះខ្លាញ់ខ្លះឡើងលកាដែកធ្វើបាទខ្លះក៏វាយនឹងបនុងវាយនឹងអីទៅបាទនិយាយទៅគឺទៅតាមកម្មបាទកម្មយើងប្រព្រឹត្តបែបណាទៅទទួលបែបណាគឺទៅទទួលបែបហ្នឹងអស់ហើយបានមានអតិភិបបាទចុះចាប់បដិសន្ធិនៅភពផ្សេងអាចីអ្វីផ្សេងអានឹងបាទទៅតាមសាសនាអញ្ចឹងណាបងប្អូននេះកន្លែងនេះចម្លាក់គឺនិយាយអំពីផ្លូវបាទកណ្ឋានសួគ៌ហើយនឹងឋានរੂកបាទច្បាស់ស្អាតមែនទែនបងប្អូនយើងប៉ះឡើងរលោងបាទឲ្យស្អាតស្អាតពេកទៅបងប្អូនចេះតែជប់មាត់ចេះតែយកដៃលពឹសដៃហ្នឹងបងប្អូនតែឥឡូវអាញាធัวគេមិនឲ្យប៉ះទេបងប្អូនកន្លែងនឹងឈប់ឲ្យប៉ះហើយថ្នាំក្រហមឬក៏ថ្នាំពណ៌មាសហ្នឹងគឺប្រហែលជាគូសម័យក្រោយនៅសម័យអង្គច័ន្ទរាជាបាទនៅកន្លែងឋានសួគ៌ឋានរੂកហ្នឹងគឺមានពណ៌ក្រហមក៏មានមានពណ៌មាសក៏មានកន្លែងខ្លះដូចបិទមាសសន្លឹកអញ្ចឹងបងប្អូនហើយនេះជីវិតនៅឋានសួគ៌បាទសត្វស្រីសួគ៌ស្អាតស្អាតបងប្អូនណែហូបអាហារគេបោបោហូហីជីវិតបាទមានអ្នកបម្រើមានអ្នកចាំសែងបាទនេះសែងក្រែស្នែងហើយមានផ្លឹកមានខ្លោះបាទហែអមអមនោះណានេះជីវិតនៅឋានសួគ៌អញ្ចឹងហើយបានម្នាក់ម្នាក់បាទចង់ឡើងឋានសួគ៌អញ្ចឹងណាបងប្អូនបាទបាទហើយពពុសន្តរੂហើយនឹងពពុទេវតានេះគឺជាពពុយើងហៅថាឧបបាតិកៈកំណើតគឺកំណើតកើតដោយបុណ្យណាបងប្អូនមិនមានម៉ែមិនមានឪទេកើតមកពេញកន្លោះពេញកមុំតែម្ដងតែបងប្អូននេះទៅតាមពុទ្ធិកានៅក្នុងពុទ្ធសាសនា
ព្រះអង្គបានទេសនារៀបរាប់អំពីកំណើតរបស់សត្វលោកនឹងគឺមានរហូតដល់ទៅ4បាទបងប្អូនកំណើតទី1យើងហៅថាចលាបច្ចៈកំណើតចលាបច្ចៈកំណើតនឹងគឺកើតដោយឪពុកម្ដាយកើតចេញពីម៉ែពីឪបាទដោយពូជនឹងកើតមកចេញជាកូនតែម្ដងដូចជាមនុស្សយើងដូចសត្វគោសត្វក្របីសត្វឆ្កែសត្វឆ្មាអីហ្នឹងគឺយើងហៅថាជាលាបុជាកំណើតបាទកើតមកចេញជារូបរាងតែម្ដងបាទសត្វដំរីសត្វអីហ្នឹងណាសេះអីបាទហើយមួយទៀតហ្នឹងយើងហៅថាអន្តជៈកំណើតបាទអន្តជៈកំណើតហ្នឹងគឺកំណើតហ្នឹងគឺកើតមកចេញជាពងសិនបាទបងប្អូនដូចជាសត្វមាន់សត្វទាសត្វកង្កានសត្វពស់ហើយខ្លះប្រភេទខ្លះហ្នឹងបាទកើតមកគឺចេញជាពងបាទហើយកំណើតទី3ហ្នឹងយើងហៅថាសង្សេសជ្ជៈកំណើតកំណើតហ្នឹងគឺកើតមកពីក្អែលពីអីម្ហូបអាហារប្អូនអីចឹងបងប្អូនបោះចោលបាយអីចឹងទៅវាកើតចេញជាប្រភេទពួករុយពួកលបោមពួកមមៀកមមងអីសត្វល្អិតផ្សេងផ្សេងហ្នឹងអាហ្នឹងគេហៅថាសង្សេសជ្ជៈកំណើតហើយកំណើតទី4យើងហៅថាឧបបាទកៈកំណើតគឺពពួកប្រែតពពួកនរកពពួកទេវតាហ្នឹងគឺមិនមានឪពុកម្ដាយម៉ែឪទេគឺកើតដោយបុណ្យបាទអញ្ចឹងខ្ញុំបាទស៊ីដេតមានប៉ុណ្ណេះដើម្បីចែកលេខខុសគងកណាសុំកន្តីជាសរីភ័យទោះណពេលនេះខ្ញុំបាទស៊ីដេតសូមអរគុណសូមជម្រាបលា